ភេទហើយជូនដល់បងប្អូនគឺប្រភេទផ្លាទឹកប្រភេទផ្លាទឹកគឺជាប្រភេទផ្លែឈើរបស់ខ្មែរយើងចា៎ចា៎តែមានតម្លៃតម្លៃគួរសមណាស់នៅលើទីផ្សារក្រៅពីនេះហើយគឺវាមានផ្ដល់អត្ថប្រយោជន៍ដល់សុខភាពរបស់សុខភាពរាងកាយរបស់យើងទៀតចា៎គឺមានតារាបុគ្គលចំណុចដែរនៃអត្ថប្រយោជន៍របស់ផ្លែទឹកចា៎ទី1គឺកាត់បន្ថយការចេញមុនទៅលើផ្ទៃមុខផ្លែទឹកគឺកាត់បន្ថយការចេញមុនទៅផ្ទៃមុខទី2បង្ការជំងឺហារីកទី3គឺជួយឲ្យសក់រលោងទី4បង្កើនការចងចាំចា៎យើងពីការប្រាស្រ័យទាក់ទងនេះនឹងផ្លែទឹកក៏ជួយការចងចាំដែរចា៎ជំងឺប្រព័ន្ធភាពស្វាមចា៎ហើយយើងឈប់ធ្លាប់ការកាត់ពីមុនណាចា៎សកលសកាភាពស្វាមហ្នឹងគឺជួយការពាររាងកាយរបស់យើងណាជាផុតពីជំងឺចា៎ពីកោសិកាបាក់តេរីសរីចា៎ការស្វាមការពារកោសិកាបាក់តេរីសរីចា៎ជួយប្រព័ន្ធរំលាយអាហារចា៎ជំរុញការផលិតគ្រាប់ឈាមបង្កើនសមត្ថភាពផ្លូវភេទជំនួយដល់សុខភាពស្ត្រីមានផ្ទៃពោះនឹងជួយឲ្យស្បែករលោងមានសំណើមចា៎ដូច្នេះចុះខែទៅទៅខាវាមានតម្លៃហើយនឹងមានរូបរាងស្អាតហើយនឹងសាច់ខាងក្នុងមានពណ៌ស្រស់ស្អាតដូចគេហៅថាដូចត្បូងត្បូងគ្រាប់ត្បូងទៅទៅចា៎មានពណ៌ស្រស់ស្អាតហើយចំណែកគ្រាប់ខែទៅទៅក៏មានពណ៌ស្រស់ស្អាតដែរចា៎ខាវាមានសម្រស់ស្រស់ឆើតឆាយស្អាតគួរពីពោះគុណហើយនឹងមានរសជាតិទឹកដមអាមឆ្ងាញ់ហើយគឺមានតបតរាងកាយរបស់យើងទៀតចា៎អញ្ចឹងដូច្នេះបងប្អូនផ្លេចភាសាដល់មានភាសាផ្លែទៅទៅទៅចា៎មកដល់សុខភាពផ្នែកជាបុគ្គលមុខនេះដល់សុខភាពរាងកាយរបស់យើងណាចា៎